រុស្សីលុបចោលការសម្ដែងតាមអាកាសក្នុងកម្ពុជាជាជំនះលើសង្គ្រាមលោកលើកទី2 រុស្ស៊ីបានប្ររពឹត្តិហើយក្បួនភូហយេត្រាដល់ធំរបស់ខ្លួនដើម្បីអបអរទិវាជ័យជំនះការប្រពីសង្គ្រាមលោកលើកទី2លើទីលានក្រហមក្នុងទីក្រុងមូស្គូផ្ទន្តែការបង្ហាញផ្លូវអាកាសត្រូវបានលុបចោលនៅនីតិចុងក្រោយនេះបើតាមសេចក្តីរាយការណ៍របស់សារព័ត៌មានបរទេសថ្ងៃនេះកងទ័ពរុស្ស៊ីបានធ្វើភូហយេត្រាត្រង់ទីធំដោយមានការចូលរួមពីទាហានជាង11000នាក់ដើម្បីអបអរគូបលើកទី77នៃជ័យជំនះលើពួកអានាស៊ី អាឡម៉ង់នៅម៉ោង14នីលិកានៅលើទីលានក្រហមបានបន្លឺឡើងជាសញ្ញានៃការចាប់ដ้ามនៃពិធីលោកស៊ឺហ្គេស៊យគូរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបានឈរនៅក្នុងរថយន្តចំហមួយចូលទៅក្នុងក្បួនហើយបានទទួលរបាយការណ៍ពីមេបញ្ជាការកងទ័ពរុស្ស៊ីដែលបានដឹកនាំក្បួនដង្ហែបន្តមកលោកបានពិនិត្យមើលក្បួនដង្ហែទាំងមូលហើយទិហេនរុស្ស៊ីរាប់ពាន់នាក់បានស្រែកអបអរ ន <Nee> hey, េះឱកាសនោះលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីបានសរសើរសេចក្តីស្នេហាជាតិដ៏អស្ចារ្យក្នុងការលះបង់បងហូលឈៀមដែលប្រជាជនសូវៀតបានធ្វើដើម្បីប្រយុទ្ធប្រឆាំងនឹងហ្វាស៊ីសនិយមលោកក៏បានលើកឡើងពីប្រតិបត្តិការយោធាដែលកំពុងបន្តនៅក្នុងតំបន់ Donbas ភាគខាងកើតអ៊ុយក្រែន លោកបានបានអានថាស្ថានភាពគឺស្រដៀងគ្នាថ្ងៃនេះអ្នកគំពងប្រយុទ្ធដើម្បីប្រជាជនរបស់យើងនៅ Donbas ដើម្បីសន្តិភាពនៅក្នុងប្រទេសទីវៀជាជំនះគឺស្ថិតនៅក្នុងចិត្តរបស់យើងជានិច្ចលោកបានសង្កត់ធ្ងន់ថាការបាត់បង់យុធិនរុស្ស៊ីគឺជាសោកនាដកម្មសម្រាប់ទាំងអស់គ្នានិងជាការបាត់បង់ដែលมันអាចជោះជុលបានសម្រាប់គ្រួសារតិហានលោកបានជូនពរតិហានដែលរងរបួសឲ្យឆាប់ជាសះស្បើយ ហើយបានប្រកាសថាលោកចូហាតាឡេខាលឺប័ណ្ណគណនីមួយដែលផ្ដល់ការឧបត្ថម្ភជាចាំបាច់ដល់កងទាហាននៅបានពែលីលោកពូទីនបាននិយាយថារុស្ស៊ីក៏អបអតសាតូសមាមិត្តនៅក្នុងកងតពសម្ព័ន្ធមិត្តដូចជាអង់គ្លេសបារាំងនិងសហរដ្ឋអាមេរិកដែលបានប្រយុទ្ធជាមួយសហភាពសូវៀតក្នុងសង្គ្រាមលោកលើកទី2 សភាពវត្តដំណើរដំណើរជាច្រានរបស់กองទ័ពរុស្ស៊ីបានបញ្ជូនខ្លួននៅឯកបួនដងហេដោយជារថក្រោះប្រយុទ្ធសំខាន់អាម៉ាតា T14 និង T90M ប្រព័ន្ធរកកាយ Tornado G ជាលើកដំបូងនៅក្នុងក្បួនដងហេនិងកាំជ្រួច S400 និង Buk M3 កាំជ្រួចមីស៊ីលអន្តរទ្វីប RS24 YAS ដែលខ្ញុំបានចាត់មនុស្ស RVA ខ្មែរសំលេងនៃសិក្តិដីពិត